ចោរគាស់ផ្ទះចូលលួចទូរស័ព្ទនិង iPad ស៊េរីទំនើបអស់ជាច្រើនគ្រឿងនៅសង្កាត់ស្ទឹងមានជ័យ2ជនរងគ្រោះសំណូមពរឲ្យលោកមេប៉ុស្តិ៍ឡើងថ្មីជួយស្រាវជ្រាវតាមចាប់ជនសង្ស័យទាំងនោះនៅវេលាម៉ោងជាង9យប់ថ្ងៃទី13ខែកញ្ញាឆ្នាំ2022មានគណនី Facebook ផ្ទាល់ខ្លួនរបស់ជនរងគ្រោះដែលមានឈ្មោះសុកហៀងបានបង្ហោះសារទាំងស្រុងថាឯងសាហាវណាស់ឯងករណីចោរគាស់ផ្ទះផ្ទះលេខ11អឺភូមិដំណាក់1ក្រុម6សង្កាត់ស្ទឹងមានជ័យ2ខណ្ឌមានជ័យរាជធានីភ្នំពេញចន្លោះម៉ោងធ្វើសកម្មភាព3:30នាទីព្រឹកទ្រព្យសម្បត្តិដែលបាត់ MacBook Pro 2017 iPhone 12 Pro Max iPad Pro 2021 iPad 7 Plus 2គ្រឿង iPad mini iPad ធម្មតាមួយ Android 2ដូចនេះបើបងប្អូនហាងលក់គ្រឿងអេឡិចត្រូនិកប្រទះឃើញសម្ភារៈទាំងនេះជួយទំនាក់ទំនងមក account ឈ្មោះសុកហៀងនេះផ្ទាល់និងលេខទូរស័ព្ទ016 72 92 20គុត016 84 41 97 012 26 98 64ជុំវិញករណីនេះជនរងគ្រោះក៏បានបញ្ជាក់ទៀតថាគាត់បានដាក់ពាក្យបណ្ដឹងរួចហើយនៅប៉ុស្តិ៍នគរបាលស្ទឹងមានជ័យ2សង្ឃឹមថាសមត្ថកិច្ចជាពិសេសលោកមេប៉ុស្តិ៍ស្ទឹងមានជ័យ2ដែលទៅតែឡើងថ្មីនេះជួយស្រាវជ្រាវស្វែងរកក្រុមចោរទាំងនេះយកមកផ្ដន្ទាទោសឲ្យខានតែបាន។